ទៀលក់នៅខលពុកម៉ែបងប្អូនគឺមួយតម្លៃនៅសល់តែ16ដុល្លារទេហើយមានពេញនឹងនិយាយទៅខ្ញុំតែទិញផឹកមិញតែទេហើយមិនថាខោមួយណាទេឲ្យតែសែលគឺថាមានទាំងអស់គាត់ថាពេលដែលយើងទៅនឹងគាត់នៅសល់អត់អីអត់យើងអត់ដឹងហើយណាប៉ុន្តែឲ្យតខលគឺថាមានណាពុកម៉ែបងប្អូនអាផឹកមិញខ្ញុំទៅនេះគឺនៅផាក់ម៉ូលទេនៅមានច្រើនមែនតើពុកម៉ែបងប្អូនយើងអាចទៅទិញបានអញ្ចឹងណានិយាយទៅទៀយើងយកមកស្ងោរណាំងើក៏ឆ្ងាញ់ហើយយើងយកមកធ្វើអីគេសឡមកជូរគ្រឿងអីក៏ឆ្ងាញ់ដូចគ្នាអញ្ចឹងណានិយាយទៅធ្វើបានច្រើនមុខតាហើយផឹកមិញខ្ញុំដើរទៅជួបនេះឡានគេដឹកក្មេងៗខ្ញុំក៏ថតតិចទៅថតឲ្យលើកដៃបាយបាយគេលេងអីអញ្ចឹងណាហើយបន្ទាប់មកទៀតក៏នាំគ្នានិយាយលេងមួយពុះសងថាពុះសងផ្លេតទៀតយើងហៅយកចៅមកជិះអានឹងលេងដែរណោះពុះសងថាអាតែសួរសក្ការាលោមើសេគូគ្នាទៅ16ឆ្នាំសោះហ្នឹងគ្នារៀនទួនចប់ផងហ្នឹងនៅសល់ two more year ទៀតអញ្ចឹងណាព្រោះអីចង់ឲ្យគូនរៀនចប់សិនហើយក៏បានប្រាប់គូនដែរថាអូរៀនចប់សិនសឹងមានសង្សារមានអីមានទៅអញ្ចឹងណាបើអត់ទាន់រៀនចប់ទេកុំទាន់អាមានគ្រាន់តែយើងនិយាយអញ្ចឹងទេគាត់ស្ដាប់មិនស្ដាប់ក៏អាហ្នឹងទៅលើគាត់ទៀតហើយអញ្ចឹងណាប៉ុន្តែសម្រាប់យើងម៉ែអើយយើងចង់ឲ្យគាត់រៀនចប់សិនអញ្ចឹងណាហើយឥឡូវនេះគឺយើងមកដាក់គម្របដាក់កញ្ចក់ឲ្យទូសັບពុសងដោយសារទូសັບពុសងទៅមិនទិញគឺយើងអត់ទាន់បានប្រើទេយើងត្រូវយកមកដាក់កញ្ចក់និងដាក់គម្របវាអីអញ្ចឹងណាកុំឲ្យធ្លាក់ទៅវាបែកអីអញ្ចឹងទៅដោយសារពុសងគាត់ជួយចិត្តធ្វើធ្លាក់ទូសັບមិនថាធ្វើពុសងទេសូម្បីតែខ្ញុំនឹងក៏ជួយចិត្តធ្វើធ្លាក់ទូសັບដូចគ្នាដែរដែលថាវាមិនដឹងមិនចេះតែចង់តែធ្លាក់អញ្ចឹងទៅតើយើងទៅរកអីការពារវាអញ្ចឹងបើយើងអត់ដាក់អីសោះវាធ្លាក់បែកអញ្ចឹងទៅហើយយើងទៅដាក់ហ្នឹងគឺគាត់ដាក់ឲ្យអញ្ចឹងបើយើងដាក់ខ្លួនឯងយើងអត់ចេះដាក់ហ៎គឺពិបាកតែពេលជាងគេធ្វើឲ្យយើងទីមកស្រួលហ្មងឃើញគាត់ដាក់យ៉ាងស្រួលហើយផឹកមិញហ្នឹងកញ្ចក់ហ្នឹងទាំងកញ្ចក់ទាំងគម្របខាងក្រៅហ្នឹងនិយាយទៅគាត់ថា138 276អញ្ចឹងណាប៉ុន្តែខ្ញុំសួរគាត់មាន discount ណាគាត់ក៏ discount ឲ្យនៅសល់65អីអញ្ចឹងទៅទាំងកញ្ចក់នៅលើហ្នឹងទាំងគម្របហ្នឹងប៉ុន្តែខ្ញុំក៏អត់ដឹងថាថោកថ្លៃដែរព្រោះឯងខ្ញុំអត់បានទៅកន្លែងផ្សេងដែរអ្ហ៎ខ្ញុំទៅតែធ្វើផាក់មកកន្លែងដាក់កញ្ចក់នៅខាងក្រៅហ្នឹងតែប៉ុណ្្នេះថ្ងៃហ្នឹងគឺថាពូសុងបានទូរស័ព្ទថ្មីប្រើបាទព្រោះអីយកមកតាំងពីថ្ងៃសុខអត់ទាន់បានប្រើយើងទៅដាក់កញ្ចក់ដាក់អីទៅហើយយើង set up ទៅថ្ងៃហ្នឹងបានប្រើហើយហើយបន្ទាប់ពីដាក់កញ្ចក់ហើយអីហើយគឺថាយើងមកទិញកាហ្វេពូសុងឲ្យតាដើរសាមួយចែដឹងតាបានកាហ្វេផឹកមួយកែមួយខែអញ្ចឹងគាត់ជួយចិត្តទិញកាហ្វេឲ្យខ្ញុំផឹកហើយខ្ញុំតែគេទិញឲ្យផឹកហើយហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំធំចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា